ទរទស្សនិកជនជាទីគោរពទូរទស្សន៍ Fresh News សូមជូននៃលិខិតមិត្តអ្នកអានដែលបានដាក់ចំណងជើងថាលទ្ធិប្រជាធិបតេយ្យក្នុងបរិបទសភាឯកបកសមាសធាតនៃលទ្ធិប្រជាធិបតេយ្យគឺផ្សំឡើងដោយធាតសំខាន់សំខាន់យ៉ាងតិច4គឺសន្តិភាពការអភិវឌ្ឍសេដ្ឋកិច្ចការគោរពសិទ្ធិសេរីភាពភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនិងការបោះឆ្នោតតាមលក្ខណៈសេរីពហុបកនៅក្នុងនេះតើកម្ពុជាស្ថិតនៅក្នុងកម្រិតបែបណានៃធាតផ្សំទាំង4នេះលទ្ធិប្រជាធិបតេយ្យមិនអាចត្រូវលើកកម្ពស់បានទេនៅទីណាដែលមានការបង្ហូរឈាមតាមរយៈចុងអាវុធហើយកម្ពុជាធ្លាប់បានឆ្លងកាត់នៅដំណាក់កាលនេះរហូតដល់សង្គ្រាមត្រូវបានបញ្ចប់អ្វីដែលជាបំណងប្រាថ្នាដំបូងបំផុតរបស់ប្រជាពលរដ្ឋកម្ពុជាគឺសន្តិភាពហើយសន្តិភាពនេះបាននឹងកំពុងតែចាក់ឫសក្នុងសង្គមកម្ពុជានៅក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះបន្ទាប់ពីចប់សង្គ្រាមកម្ពុជាបានរងផលប៉ះពាល់ជាបន្តបន្ទាប់ពីវិបត្តិសេដ្ឋកិច្ចតំបន់និងពិភពលោកប៉ុន្តែទោះបីជាយ៉ាងនេះក្តីដោយសារតែកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាសេដ្ឋកិច្ចកម្ពុជាទទួលបានកំណើនក្នុងរង្វង់ 7% ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះដែលធនាគារអភិវឌ្ឍន៍អាស៊ីបានចាត់ទុកថាជាប្រទេសមួយមានកំណើនសេដ្ឋកិច្ចខ្ពស់បំផុតនៅតំបន់អាស៊ីនិងត្រូវបានប្រសិទ្ធនាមជាខ្លាសេដ្ឋកិច្ចថ្មីនៅអាស៊ីទៀតផងដោយសារតែការអភិវឌ្ឍសេដ្ឋកិច្ចបែបនេះធ្វើឲ្យជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែល្អប្រសើរជាបន្តបន្ទាប់ធៀបទៅនឹង20ឆ្នាំ10ឆ្នាំឬក៏5ឆ្នាំមុនភាពប្រសើរឡើងនៃជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបានធ្វើឲ្យពួកគេងាកមកយកចិត្តទុកដាក់លើការងារអប់រំការអត់ឱនអធ្យាស្រ័យគ្នាក្នុងសង្គមនិងការកិត្តគូអនុវត្តច្បាប់ជាធំដែលជាការរួមចំណែកដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យឲ្យកាន់តែរឹងមាំប្រជាពលរដ្ឋចម្រុះពណ៌សម្បុរមិនថាមានសញ្ជាតិកម្ពុជាឬក៏បរទេសទេដែលកំពុងតែរស់នៅកម្ពុជាមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ដោយគ្មានការរើសអើងប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិប្រកបមុខរបរដោយគ្មានការរឹតបន្តឹងឬក៏ហាមឃាត់ពលរដ្ឋមានសិទ្ធិបញ្ចេញមតិយោបល់តាមមនសិការរបស់ខ្លួនប៉ុន្តែមិនត្រូវរំលោភទៅដល់សិទ្ធិអ្នកដទៃឬក៏ប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់អ្នកដទៃដែលច្បាប់ហាមឃាត់ឬក៏បំភ្លឺការពិតដែលនាំឲ្យប៉ះពាល់ទៅដល់សន្តិសុខសង្គមនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះសិទ្ធិសេរីភាពរបស់ស្ត្រីកាន់តែត្រូវបានលើកកម្ពស់ជាលំដាប់ដែលមិនធ្លាប់មាននៅក្នុងសង្គមកម្ពុជាកន្លងមកដោយសារតែស្ត្រីបានក្លាយជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចកម្ពុជាតាមរយៈការចូលរួមនៅក្នុងវិស័យសេដ្ឋកិច្ចជាពិសេសនៅក្នុងវិស័យវាចនភ័ណ្ឌទាំងនេះគឺជាជំហានដ៏វិជ្ជមានចំពោះការគោរពសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកការជ្រើសរើសអ្នកដឹកនាំប្រទេសត្រូវធ្វើឡើងដោយផ្អែកទៅលើឆន្ទៈប្រជាពលរដ្ឋតាមរយៈការបោះឆ្នោតលទ្ធផលនៃការបោះឆ្នោតគឺអាចមានគណបក1ឈ្នះក្នុងសភាគណបក2ឬក៏គណបកច្រើនតាមរយៈលទ្ធផលនេះសភាជាតិមួយត្រូវបានបង្កើតឡើងដែលមានលក្ខណៈជាសភាឯកបកឬក៏សភាទ្វេបកឬក៏សភាពហុបកក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក្រោយសង្គ្រាមលោកលើកទី2បានបង្ហាញថាក្នុងប្រទេសប្រជាធិបតេយ្យមួយចំនួនប្រជាពលរដ្ឋបានបោះឆ្នោតជូនគណបកតែមួយដោយទទួលសំឡេងច្រើនលើសលប់ក្នុងចំណោមគណបកប្រកួតប្រជែងដ៏ច្រើនហើយសភាឯកបកក៏ត្រូវបានបង្កើតឡើងដោយគណបកឈ្នះឆ្នោតនោះនៅសង្ហបុរីពីឆ្នាំ1968ដល់ឆ្នាំ1980គណបក People Active Party ហៅកាត់ថា PAP បានឈ្នះឆ្នោតចំនួន4អាណត្តិជាប់គ្នាហើយទទួលបានអាសនៈទាំងអស់នៅក្នុងរដ្ឋសភាជ័យជំនះរបស់គណបក PAP គឺឆ្លុះបញ្ចាំងនៅឆន្ទៈរបស់ប្រជាជនសង្ហបុរីនៅក្នុងការផ្ដល់ទំនុកចិត្តទៅដល់គណបកនេះដើម្បីដឹកនាំប្រទេសតទៅទៀតហើយរហូតមកដល់ពេលនេះគណបក PAP នៅតែបន្តដឹកនាំសង្ហបុរីដដែល
ដោយឡែកនៅក្នុងកម្ពុជាវិញពីឆ្នាំ1955ដល់ឆ្នាំ1966គណៈបកសង្គមរាស្ត្រនិយមទទួលបានការគ្រប់គ្រងលើសលប់ហើយសភាឯកបកត្រូវបានបង្កើតឡើងចំនួន4អាណត្តិជាប់គ្នាដោយសារកត្តាមួយចំនួនរួមមានការទាមទារឯករាជ្យពីបារាំងនយោបាយមិនចូលបកសម្ព័ន្ធការទទួលបានអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិការបង្រួបបង្រួមជាតិនិងការការពារបូរណភាពទឹកដីចំណែករដ្ឋាភិបាលលន់នុលដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានរៀបចំការបោះឆ្នោតនៅឆ្នាំ1972ដែលគណៈបកសង្គមសាធារណរដ្ឋទទួលបានសម្លេងលើសលប់ហើយសភាឯកបកត្រូវបានបង្កើតឡើងនាពេលនោះនៅក្នុងការបោះឆ្នោតថ្ងៃទី29ខែកក្កដាមានការចូលរួមប្រគួតប្រជែងពីគណៈបកចំនួន20ដោយមានអត្រាអ្នកទៅបោះឆ្នោតចំនួន82កណ្ដោសញ្ញា 89% ដោយគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគ្រប់គ្រងបឋមប្រមាណជា77កណ្ដោសញ្ញា 77% ដែលនាំឲ្យគណៈបកនេះអាចទទួលបានអាសនៈ 100% នៅក្នុងរដ្ឋសភាការគ្រប់គ្រងរបស់ប្រជាពលរដ្ឋលើសលប់លើគណៈបកប្រជាជនកម្ពុជាគឺដោយសារតែគណៈបកនេះបានរំដោះប្រជាពលរដ្ឋពីរបបប្រល័យពូជសាសន៍ប៉ុលពតស្ដារនិងកសាងប្រទេសពីបាតដៃទទេនាំមកនូវការបង្រួបបង្រួមជាតិនិងសន្តិភាពកសាងលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋនិងការអភិវឌ្ឍប្រទេសលទ្ធផលនៃការបោះឆ្នោតនេះគឺបានឆ្លុះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋដែលជឿជាក់ទៅលើគោលការណ៍លទ្ធិប្រជាធិបតេយ្យទោះបីជាមានយុទ្ធនាការរារាំងមិនឲ្យទៅបោះឆ្នោតក៏ដោយអត្រានៃអ្នកទៅបោះឆ្នោតចំនួន 82 កណ្ដោសញ្ញា 89% នេះបង្ហាញយ៉ាងច្បាស់នៅការបរាជ័យរបស់ក្រុមប្រឆាំងដែលតែងតែប្រើលទ្ធិប្រជាធិបតេយ្យមកបោកប្រាស់ប្រជាពលរដ្ឋខ្មែរទោះបីជាការដឹកនាំបែបសភាឯកបកឬក៏ពហុបកក៏ដោយបញ្ហាសំខាន់គឺរដ្ឋាភិបាលដែលកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋដឹកនាំប្រទេសទទួលបានការគាំទ្រពីប្រជាជនរក្សាបាននូវសន្តិភាពនិងការអភិវឌ្ឍដូចមានជាឧទាហរណ៍ដ៏ស្រាប់នៃគំរូដឹកនាំឯកបកនៅប្រទេសសង្ហបុរីនិងនៅប្រទេសមិចស៊ីកូជាដើមសេវា Eslida Unity តនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity តនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត